បាទជាសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមសង្គម YouTube របស់គ្នាបាទថានៅពេលនេះដែរជួបជាមួយខ្ញុំបានដែរបាទថានៅពេលនេះខ្ញុំបានមានព័ត៌មានបាទតទៅនឹងចំណេះដឹងមួយបាទចំណេះដឹងតទៅចំណេះដឹងផ្លូវភេទបាទហើយព័ត៌មានចំណេះដឹងនេះគឺមានចំណងជើងថាតំបន់សម្រាប់7កន្លែងលើខ្លួនប្រែមនុស្សស្រីដែលប្រុសមិនតាន់បានដឹងបាទហើយបងប្អូនមួយចំនួនក៏មិនតាន់ដឹងពីចំណុចសារសាររបស់ស្ត្រីទេបាទលើខ្ញុំនឹងបង្ហាញពីអាចកំបាំងរបស់ស្ត្រីតើមាន7កន្លែងនោះមានចំណុចកន្លែងអ្វីខ្លះបាទបាទមនុស្សប្រុសគ្រប់រូបតែងតែចង់ដឹងពីបាទខ្លួនប្រាណរបស់មនុស្សស្រីបាទប៉ុន្តែវាគឺជារឿងអាចកំបាំងមនុស្សគ្រប់គ្នាចាប់អារម្មណ៍បំផុតត្រង់តំបន់ឯកជនដើមត្រង់និងកំពេះគូនបាទថ្ងៃនេះយើងនឹងប្រាប់អ្នកកន្លែងសម្រាប់បំផុតផ្សេងផ្សេងទៀតលើខ្លួនប្រាណស្ត្រីបាទទីមួយគឺសក់បាទស្ទាបអង្អែនិងលេងសក់នាងថ្នមថ្នមគឺជាវិធីមួយធ្វើឲ្យនាងមានសម្រាប់បាទប្រើម្រាមដៃរបស់អ្នកម៉ាស្សាចាប់ពីសរសៃសក់ដល់កញ្ចឹងករបស់មនុស្សស្រីបាទនាងនឹងកាត់អារម្មណ៍ស្រាប់ស្រាលជាក់ជាមិនខានបាទទីពីរអាងត្រគាកបាទលេងតំបន់ជុំវិញឆ្អឹងត្រគាកដោយប្រើបាទថាបថ្នមថ្នមបាននឹងបង្កើនចំណងតណ្ហាដល់មនុស្សស្រីឲ្យពុះគ្រប់ជ្រុលឡើងបាទទី3ផ្លូវក្នុងបាទលេងផ្លូវក៏ជាវិធីអស្ចារ្យជួយបង្កើនចង្វាក់បេះដូងមនុស្សស្រីឲ្យឈានទៅដល់ចំណុចកំពូលបានបាទប្រើដៃនឹងបបោមាត់អ្នកថើបលិតលើផ្លូវបាទនឹងជំរុញដល់តំបន់ពិសេសបាទនាងខ្លាំងបំផុតបាទជើងទី4ជើងបាទមនុស្សស្រីជាច្រើនចូលចិត្តហើយគូស្នេហ៍ប្រមាត់លិតបាទលិតជើងនាងបាទស្របពេលដែលនាងបាទស្របពេលស្ត្រីផ្សេងទៀតមានក្តីសុខដូចនេះត្រូវប្រើដៃរបស់អ្នកមុនបាទមុនពេលប្រមាត់បាទទី5ត្រជាស្ទាបង្អែថើបជាពិសេសប្រើបបោមាត់ខាំបាទញីស្លឹកត្រជាស្នំស្នំនិងបង្កបាទសម្រាប់ទៅដល់នាងភ្លាមភ្លាមបាទទី6បាទដៃបាទបាទតែមនុស្សស្រីមានផ្ទុកនៅចំណុចជាច្រើនដែលអាចបន្ធូរអារម្មណ៍និងបង្កើតបាទសម្រាប់ដល់នាងដោយមិនដឹងខ្លួនបាទនេះគឺជាមូលហេតុធ្វើឲ្យមនុស្សស្រីតែងតែចូលចិត្តកាន់ដៃគូស្នេហ៍បាទវាបង្កើតអារម្មណ៍កក់ក្ដៅនិងក្តីសុខដល់នាងបាទទី7តំបន់បាទក្រមជង្គង់បាទតាក់តោងនឹងកលៈអាចបាទសៀបលេងកន្លែងក្រោយបាទក្រមកលៈបាទចង្គង់មនុស្សស្រីក៏អាចធ្វើឲ្យនាងមានសម្រាប់ការឡើងបានដែរបាទនេះជាចំណុចទាំង7ឬក៏កន្លែងទាំង7ដែលធ្វើឲ្យមនុស្សស្រីបាទមានសម្រាប់និងមានចំណងផ្លូវភេទដែលបងប្អូនបរមរោះមិនទាន់ដឹងពីមុនមកបាទថាចំពោះព័ត៌មានទាក់ទងនឹងការអប់រំចំណេះដឹងដែលខ្ញុំបានបង្ហាញចំណុចនេះបាទគឺមានតែប៉ុណ្ណឹងបាទសូមបងប្អូនទាំងអស់គ្នាសូមកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗទៀតបាទសូមអរគុណ។